កម្មវិធីនេះសហការឧបត្ថម្ភដោយសកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបាត់អាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោះមកគេ ជំរាបសួរលោកលោកស្រីកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកប្រជាជនកម្ពុជានិងសង្គ្រោះជាតិនឹងជួបប្រជុំគ្នាម្ដងទៀតនៅថ្ងៃអង្គារសប្ដាហ៍ក្រោយជនរងគ្រោះក្នុងរបបខ្មែរក្រហមអះអាងថាមានសម្ពាធច្បាប់នៅតុលាការប៉ូលីសចរាចរណ៍ក្នុងទីក្រុងភ្នំពេញចាប់ផ្ដើមផាកពិន័យជាថ្មី3ខែក្រោយការបោះឆ្នោតតុលាការចិនកាត់ទោសអតីតអភិបាលរងក្រុងឲ្យដេកគុកអស់មួយជីវិតពីបទពុករលួយ រដ្ឋសភាថៃអនុម័តលើសេចក្តីព្រៀងច្បាប់លើកលែងទោសរួចហើយអេរីស៊ីមន្ត្រីចាំងខ្ពស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបគ្នាតាមទូរស័ព្ទសារជាថ្មីម្ដងទៀតហើយនៅថ្ងៃសុក្រនេះបន្ទាប់ពីវិបត្តិនយោបាយនៅកម្ពុជាបានអូសបន្លាយអស់រយៈពេលជាច្រើនខែមកក្នុងជំនួបនេះគណៈបកជាប់ឆ្នោតទាំងពីរបានកំណត់ថ្ងៃចរចាសារជាថ្មីគឺនៅថ្ងៃអង្គារសប្ដាហ៍ក្រោយ ប៉ុន្តែវាមិនមែនជាជំនួបមេបកកម្ពុជានោះទេយើងស្ដាប់សុនមេសាថ្ងៃអង្គារទី5ខែកក្កដានេះគឺជាថ្ងៃជំនួបសារជាថ្មីរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនេះបើតាមលទ្ធផលនៃជំនួបតាមទូរស័ព្ទរវាងលោកសុខេងនិងលោកសំរង្ស៊ីនៅថ្ងៃនេះលោកសុខេងមន្ត្រីជាន់ខ្ពស់ការិយាល័យនយោបាយគណៈបកប្រជាជនកម្ពុជាដែលជាអ្នកជួបតាមទូរស័ព្ទផ្ទាល់ជាមួយប្រធានគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីបាន
ដែលមានសមាជិក5នាក់មកកាមកាជួបជុំគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃអង្គារសប្ដាក្រោយនៅវិមានរដ្ឋសភាលោកសូខេងដែលជាអបនិយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបងដែរនោះបានឲ្យដឹងថាការជួបចរចានេះនឹងពិភាក្សាលើរបៀបវិរៈចំនួន3គឺការកែប្រែសមាជិកផ្នែកដឹកនាំគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតការអង្គការភិមិនប្រកដីនៃការបោះឆ្នោតនិងការកែទម្រង់ប្រព័ន្ធបោះឆ្នោតតាមអនុសាសន៍របស់អង្គការសង្គមស៊ីវិលយ៉ាងណាក៏ដោយជំនួបដែលគ្រងធ្វើនៅថ្ងៃអង្គារសប្ដាក្រោយនេះគឺជាជំនួបកម្រិតបច្ចេកទេសតែប៉ុណ្ណោះពូគឺមិនមែនជាជំនួបរវាងអនុប្រធានគណៈបព្វជិជនកម្ពុជាលោកខុនសែននិងប្រធានគណៈបព្វសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកឹមសុខានោះឡើយភាគីខាងគណៈបព្វជិជនកម្ពុជាគឺនឹងដឹកនាំដោយលោកព្រំសុខារដ្ឋលេខា
ដែលបានជួបគ្នាក្រោយការបញ្ចប់ការសន្ទនាអំបានមិញនេះថាគណៈបក្សសង្គ្រោះជាតិនឹងរងចាំមើលលទ្ធផលនៃជំនួបថ្ងៃអង្គារសប្តាហ៍ក្រោយនេះសិនមុននឹងសម្រេចចូលទៅកាន់ដំណែងនៅក្នុងសភាឬក៏អត់គួររំលឹកថានិមន្តការជួបគ្នាថ្ងៃទី1វិច្ឆិកានេះគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកំសខាកាលពីថ្ងៃម្សិលមិញបានធ្វើសន្និសីទសារព័ត៌មានមួយដើម្បីបង្ហាញពីឆន្ទៈនៃការបន្តជំហររបស់ខ្លួនដើម្បីបើកឱកាស
ដែលបានបញ្ចប់ការសិក្សាក្នុងអាណត្តិទី5នេះគឺជាពន្លឺមួយដើម្បីឈានទៅបិទបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាក្នុងអាណត្តិទី5នេះជនរងគ្រោះក្នុងរបបខ្មែរក្រហមជាដើមបណ្ដឹងរដ្ឋបាលបេនីបានប្រកាសថាខ្លួននឹងមេធាវីទទួលសម្ពាធច្បាប់បាត់បង់ឱកាសមិនអនុញ្ញាតឲ្យលើកបង្ហាញពីការឈឺចាប់បានឡើយ តាមជនរងគ្រោះសម្ពាធច្បាប់នៅតុលាការខ្មែរក្រហមធ្វើឡើងដោយមេធាវីនាំមុខបរទេសដែលបានប្រើវិធីវាស់ដីឲ្យដាល់តាមរយៈការហាមឃាត់មិនឲ្យមេធាវីរបស់ជនរងគ្រោះលើកយកបញ្ហាអុក្រិតកម្មប្រឡាយពូជសាសន៍មកនិយាយក្នុងសាលាក្តីឡើយលីមេងហួររីកាតំណាងឲ្យជនរងគ្រោះក្នុងរបបខ្មែរក្រហមជាដើមបណ្ដឹងរដ្ឋបាលនេះ26ហើយមាន8រូបជាខ្មែររស់នៅប្រទេសបារាំង លោកឆាយហុកផេងជាចៅក្រមនៅប្រតិបរិង្គបានថ្លែងសារទុកចំពោះមុខអ្នកកសែតកាលពីព្រឹកថ្ងៃសុក្រទី1វិច្ឆិកានេះលោកឆាយហុកផេងបានអះអាងថាមេធាវីនាំមុខបរទេសបានហាមឃាត់មិនឲ្យមេធាវីរបស់ជនរងគ្រោះជាដើមបណ្ដឹងរដ្ឋបាលនេះលើកយកបញ្ហាអុក្រិតកម្មប្រឡាយពូជសាសន៍មកនិយាយក្នុងសាលាក្តីកាលពីថ្ងៃ16តុលាមេធាវីនាំមុខមាន2រូបជាតិនិងបរទេស ជាមេធាវីគ្រប់គ្រងលើក្រុមមេធាវីជាតិនិងបរទេសដែលការពារជនរងគ្រោះការហាមឃាត់របស់មេធាវីនាំមុខបរទេសដូច្នេះត្រូវបានលោកឆាយហុកផេងដែលជាចៅក្រមនៅប្រទេសបារាំងចាត់ទុកថាជាអំពើផ្តាច់ការនិងហុំព័ទ្ធសិទ្ធិរបស់លោកជាជនរងគ្រោះអ៊ុក្រិតកម្មប្រឡាយពូជសាសន៍ក្នុងរបបខ្មែរក្រហមត្រូវបានលោកឆាយហុកផេងលើកឡើងថាបានកើតឡើងលើប្រជាជនថ្មីឬប្រជាជន17មេសា
ដែលរងការជំនះដោយបង្ខំមិនត្រឹមតែការឡើងលើប្រជាជនចាមវៀតណាមនិងខ្មែរកម្ពុជាក្រោមដោយតុលាការបានកំណត់នោះទេចំណែកលោកមេធាវីហុងកំសួនដែលការពារក្តីជនរងគ្រោះរួមទាំងការពារក្រុមលោកឆៃហុកភេងបានត្អូញត្អែរពីការរឹតត្បិតតាមរយៈការគ្រប់គ្រងពីមេធាវីនាំមុខនៅសាលាក្តីខ្មែរក្រហម តាមលោកមេធាវីហុងកំសួនរកឯកសារភស្តុតាងនឹងការឡើងថ្លែងការណ៍ជាដើមត្រូវតែមានការអនុញ្ញាតយល់ព្រមពីមេធាវីនាំមុខមេធាវីនាំមុខនៅសាលាក្តីខ្មែរក្រហមមិនអាចតាក់ទងបានទេនៅថ្ងៃនេះក៏ប៉ុន្តែការរឹតត្បិតដែនកំណត់នៃការនិយាយស្តីរបស់ក្រុមមេធាវីកាលពីជំនុំគ្រោះនឹងការយល់ព្រមលើសំណើឯកសារដាក់ទៅកាន់តុលាការជាដើមនោះគឺមេធាវីនាំមុខអនុវត្តតាមច្បាប់និងសេចក្តីណែនាំរបស់ចៅក្រម គូជំរាបជូនថាបន្ទាប់ពីបាក់សាវនាការអរិយៈពេល២២ថ្ងៃរួចមកសាវនាការក្នុងសំណុំរឿងសុនសុនទី២វគ្គទី១បានចាប់ទាំងស្រុងហើយការពីថ្ងៃប្រហោះទី៦តុល្លារម្សិលមិញសំណុំរឿងសុនសុនទី២វគ្គទី១និយាយពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិតាមរយៈការជម្លៀសប្រជាជនដោយបង្ខំនិងការកាប់សម្លាប់ទីហាននិងអតីតមេដឹកនាំនៃរបបលន់នល់ នៅក្នុងសេចក្តីសន្និដ្ឋានចុងក្រោយរបស់ខ្លួនសហប្រជាអាញាបានស្នើសុំតុលាការដាក់ទោសដល់ជនជាប់ចោតនួនជានិងខៀវសំផនឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែក្រុមមេធាវីការពារជនជាប់ចោតក៏ដូចជាជនជាប់ចោតផ្ទាល់ដែរបានសុំឲ្យតុលាការលើកលែងការចាប់ប្រកាន់និងដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញសាលក្រមនៃសំណុំរឿងនេះត្រូវគេក្រុងនឹងប្រកាសនៅដើមឆ្នាំ២០១៤ ក្រោយការបោះឆ្នោតការពីថ្ងៃទី២៨កក្កដាប៉ូលីសចរាចរណ៍ដែលធ្លាប់តែដាក់ពោះផាកពីនៃនៅតាមកន្លែងមួយចំនួនក្នុងទីក្រុងភ្នំពេញបានផ្អាកសកម្មភាពមួយរយៈប៉ុន្តែនៅក្នុងពេលថ្មីៗនេះប៉ូលីសបានវិលមកផាកពីនៃនៅកន្លែងដែលគេធ្លាប់ផាកដោយដើមវិញហើយការផ្ដាំរឹតបន្តឹងសម្រាប់ធ្នាប់ចរាចរណ៍ឡើងវិញត្រូវបានគេពន្យល់ថាស្ថានភាពនយោបាយហាក់មានភាពប្រសើរឡើងវិញបន្តិចម្ដងៗដែលអាចឲ្យគេអនុវត្តច្បាប់ច
ដែលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងទីក្រុងភ្នំពេញបញ្ហើយលោកចៅហនីយកាវិយាល័យនគរបាលចរាចរណ៍ផ្លូវគោករាជធានីភ្នំពេញបានប្រាវវិសុបារាំងអន្តរជាតិនៅព្រឹកថ្ងៃសុក្រនេះថាការវិលមករត់បន្តឹងសម្រាប់ថ្មបចរាចរណ៍ជាថ្មីក្រោយថ្ងៃបោះឆ្នោតនេះគឺព្រោះតែស្ថានភាពនយោបាយបច្ចុប្បន្នមានភាពធូរស្រាលមិនដូចក្នុងអំឡុងពេលទៅបោះឆ្នោតរួចនោះទេ លោកជើងហាក់បានឲ្យដឹងទៀតថាមូលហេតុដែលនាំឲ្យប៉ូលីសផ្អាកការផាកពិន័យក្នុងអំឡុងពេលកន្លងទៅក៏ព្រោះតែកងកម្លាំងសមត្ថកិច្ចជាប់រវល់ការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងទីក្រុងខណៈដែលគណៈបកប្រឆាំងធ្វើមហាបាតកម្មនិងកូតកម្មផ្សេងៗទៀតលោកជើងហាក់បានបន្តថារហូតមកដល់ពេលនេះក៏នៅតែមានការពង្រឹងកងកម្លាំងនៅតាមកន្លែងខ្លះៗដើម្បីត្រួតពិនិត្យពីភាពប្រែប្រួលគ្រប់យ៉ាងដែលអាចកើតមានផងដែរ មន្ត្រីប៉ូលីសចរាចរណ៍ដដែលបានបន្ថែមថាប្រជាជនក្នុងពេលបច្ចុប្បន្នបានយល់ដឹងច្រើនពីច្បាប់ចរាចរណ៍ដូច្នេះទើបការផាកពិន័យមិនបានធ្វើជាទ្រង់ទ្រាយធំដុំដោយកាលពីមុនប៉ុន្តែប៉ូលីសចរាចរណ៍ផ្លូវគោកនៅតែបន្តអនុវត្តច្បាប់នេះរហូតដល់ប្រជាជនចេះគោរពច្បាប់ឲ្យបានគ្រប់គ្រប់គ្នា យ៉ាងណាក៏ដោយការបន្ធូរបន្ថយផ្នែកសម្ដាប់ធ្នាប់មួយរយៈនេះត្រូវបានមជ្ឈដ្ឋានខ្លះយល់ថាជាការកាត់បន្ថយការខឹងសម្បារបស់មហាជនចំពោះសមត្ថកិច្ចតែប៉ុណ្ណោះមានការរិះគន់ថាការអនុវត្តច្បាប់គ្រប់ប្រភេទគួរតែធ្វើគ្រប់ពេលវេលាដោយមិនត្រូវលើកលែងតាមកាលៈទេសៈនោះឡើយសូមបញ្ជាក់ថាគិតត្រឹមរយៈពេល9ខែក្នុងឆ្នាំ2013នៅក្នុងទីក្រុងភ្នំពេញ គ្រោះថ្នាក់ចរាចរណ៍បានកើនឡើង503ដល់5ករណីបណ្តាលឲ្យមនុស្សចំនួន203រយបីនាក់បានស្លាប់បាត់បង់ជីវិតក្នុងពេលថ្មីៗនេះសាលារាជធានីភ្នំពេញក៏បានចេញសេចក្តីជូនដំណឹងមួយហាមឃាត់មិនឲ្យរថយន្តដឹកជញ្ជូនទំនិញធុនធ្ងន់ចរាចរណ៍ចេញចូលក្នុងទីក្រុងភ្នំពេញចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង9យប់បំរាមនេះចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែវិច្ឆិកានេះផងដែរ រដ្ឋាភិបាលចិនបានផ្តល់ជំនួយ1លានដុល្លារដល់រដ្ឋាភិបាលកម្ពុជាដើម្បីជួយដល់ជនរងគ្រោះដោយទឹកជំនន់ជំនួយរបស់ចិននេះត្រូវបានអយ្យកៈរដ្ឋទូតចិនប្រចាំកម្ពុជាលោកស្រីប៊ូចាងគូនាំយកទៅជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបការពេលល្ងាចខែប្រហ័ស ទី31តុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជម្រាបទៅកាន់អយ្យកៈរដ្ឋទូតចិនថាជំនួយ1លានដុល្លារនេះនឹងប្រើប្រាស់សម្រាប់ទិញអង្ករប្រគល់ឲ្យកាកបាទក្រហមកម្ពុជាយកទៅចែកជូនពលរដ្ឋរងគ្រោះដោយទឹកជំនន់ ទឹកជំនន់កាលពីខែកញ្ញាដែលបង្កដោយទឹកភ្លៀងនិងទឹកទន្លេមេគង្គបានបង្កជាផលប៉ះពាល់ធំធេងគិតជាទឹកប្រាក់ជាង1,000,000 ដុល្លារនិងបានសម្លាប់មនុស្សអស់168នាក់អ្នកស្លាប់ដោយគ្រោះទឹកជំនន់ត្រូវបានរដ្ឋាភិបាលផ្តល់ប្រាក់1,000,000រៀលយើងផ្ដើមព័ត៌មានអន្តរជាតិដោយនាយីពីប្រទេសចិនតុលាការចិននៅថ្ងៃសុក្រនេះបានកាត់ទោសមន្ត្រីជាន់ខ្ពស់ម្នាក់ឲ្យដេកគុកអស់មួយជីវិតពីបទថាបានប្រព្រឹត្តអំពើពុករលួយ
លោកធានសៀងដែលធ្លាប់បម្រើការជាអភិបាលរងក្រុងជីលីនត្រូវបានតុលាការចាត់ប្រកាសថាលោកបានទទួលសំណងដែលមានតម្លៃជាង15លានយួនស្មើនឹងប្រមាណ3លានដុល្លារសហរដ្ឋអាមេរិកដោយឡែកនៅប្រទេសថៃនៅព្រឹកថ្ងៃសុក្រនេះ រដ្ឋសភាថៃបានអនុម័តលើសេចក្តីព្រាងច្បាប់លើកលែងទោសរួចហើយក្នុងសម្លេង310សម្លេងនិងអនុប្បវាទ4សម្លេងជាច្បាប់លើកលែងទោសដ៏ចម្រូងចម្រាសដែលបានធ្វើឲ្យបាតកោគ្រប់ត្រួតបច្ចុប្បន្នថៃរាប់ពាន់នាក់ជួបប្រជុំគ្នាតវ៉ាប្រឆាំងការពីល្ងាចខែប្រហមម្សិលមិញនេះបកប្រឆាំងថៃប្រិយបារម្ភថាច្បាប់នេះនឹងបើកផ្លូវឲ្យលោកអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណវត្រាចូលស្រុកវិញដោយគ្មានទោសពី យ៉ាងណាក៏ដោយសេចក្តីព្រាងច្បាប់នេះនឹងត្រូវដាក់ឲ្យប្រសិទ្ធភាពថៃអនុម័តសិនមុននឹងចូលជាធរមានអាវុធគីមីរបស់សេរីត្រូវអង្គការអន្តរជាតិគ្រប់គ្រងបានទាំងស្រុងនៅមួយថ្ងៃមុនការកំណត់អង្គការអន្តរជាតិដើម្បីហាមឃាត់អាវុធគីមីបានប្រកាសឲ្យដឹងជាផ្លូវការការពីថ្ងៃព្រហស្បតិ៍ទី31តុលាថាគេបានចូលគ្រប់គ្រងនិងបិទចាក់សោមិនឲ្យរដ្ឋាភិបាលសេរីអាចយកវត្ថុធាតុគីមីនិងអាវុធគីមីទៅប្រើប្រាស់ទៀតបាន នេះជាដំណឹងវិជ្ជមានមួយសម្រាប់សន្និសីទអន្តរជាតិទី2ដើម្បីស្វែងរកសន្តិភាពនៅសេរីដែលត្រូវធ្វើនៅយូណៅនៅចុងខែវិច្ឆិកានេះឈៀងបុផាជួនព័ត៌មានពិសាអង្គការដើម្បីហាមឃាត់អាវុធគីមីបានធ្វើការងារឲ្យសាកសមទៅនឹងរង្វាន់នូបែលសន្តិភាពដែលខ្លួនបានទទួលការពីដើមខែតុលានេះនៅមុនពេលកំណត់មួយថ្ងៃដែលត្រូវចាប់នៅថ្ងៃទី1វិច្ឆិកានេះអង្គការនេះបានបង្ហាញថា គេបានចូលគ្រប់គ្រងបានមួយរយភាគរយលើរាល់វត្ថុធាតុគីមីទាំងជាង1,000តោននិងអាវុធគីមី290តោនផ្សេងទៀតដែលរដ្ឋាភិបាលសេរីបានលួចផលិតនិងមានស្តុកទុករហូតមកតាមការពន្យល់របស់អ្នកនាំពាក្យរបស់អង្គការដើម្បីការហាមឃាត់អាវុធគីមីដែលមានទីតាំងនៅទីក្រុងឡាអេអំណាចតើគ្រប់បែបគីមីទាំងអស់នឹងមិនអាចចេញពីរោងចក្រផលិតអាវុធគីមីរបស់រដ្ឋាភិបាលសេរីទៀតទេ សមាជិករបស់អង្គការមួយនេះបានប្រើវិធីសាស្ត្រជាច្រើនដែលនឹងអាចរារាំងមិនឲ្យអ្នកជំនាញស៊ីរីអាចលាបផ្សំជាតិគីមីដើម្បីយកទៅដាក់នៅក្នុងអាវុធគីមីតទៅទៀតនៅក្នុងចំណោមទីតាំងផលិតអាវុធគីមីទាំង23ដែលរដ្ឋាភិបាលស៊ីរីបានបង្ហាញប្រាប់នោះអង្គការអន្តរជាតិបានបិទចាក់សោដែលគេមិនអាចកប់បានឬក៏ត្រូវបំផ្លាញបានចំនួន21ទីតាំងនៅពេលដែលទីតាំងពីរផ្សេងទៀតត្រូវបានរាយការណ៍ថាមានគ្រោះថ្នាក់និងគ្មានអាវុធគីមីសំខាន់ទ
អង្គការសន្តិភាពចំបង្កើតផែនការមួយដើម្បីបំផ្លាញអាវុធគីមីទាំងស្រុងឬក៏ត្រូវបន្សាបវាឲ្យអស់ប្រសិទ្ធភាពនៅប្រទេសសេរីប្រតិបត្តិការបំផ្លាញទាំងស្រុងនឹងចាប់ផ្ដើមពីពាក់កណ្ដាលខែវិច្ឆិកាប្រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2019ពលគឺចាប់ពីខែមិថុនាឆ្នាំក្រោយទៅអាវុធគីមីនឹងលែងមានតទៅទៀតហើយនៅក្នុងប្រទេសសេរីការពីថ្ងៃប្រហោះប្រជាជនឥណ្ឌូនេស៊ីរាប់សែននាក់ បាននាំគ្នាធ្វើកតកម្មនៅតំបន់ឧស្សាហកម្មជីក្រុងយ៉ាកាតាដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ខែអបអរមាឲ្យពួកគេឥណ្ឌូនេស៊ីមានសេដ្ឋកិច្ចនាំមុខគេនៅអាស៊ីអាគ្នេយ៍ប៉ុន្តែអត្រាប្រាក់ខែកម្មករស្ថិតក្នុងចំណោមប្រាក់ខែដែលទាបបំផុតក្នុងពិភពលោកគឺមានប្រមាណជាង140អឺរ៉ូព្រមសិនសេលីណារីកា នៅជាក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃប្រហ័សនេះប្រជាជនឥណ្ឌូនេស៊ីរាប់មិននាក់បាននាំគ្នាលើកបដានៅតំបន់ឧស្សាហកម្មបេកាស៊ីដែលជាតំបន់ឧស្សាហកម្មសំខាន់ក្នុងប្រទេសពួកគេទាមទារឲ្យប្រាក់ខែអបអរមារបស់ពួកគេដែលមានត្រឹមតែ130អឺរ៉ូនោះបានឡើង50%បន្ថែមទៀតព្រោះថាប្រាក់ខែនោះមិនគ្រប់នឹងចំណាយលើថ្លៃផ្ទះនិងថ្លៃហូបចុកប្រចាំថ្ងៃនោះទេ យោងតាមសហជីពការងារក្នុងចំណោមប្រជាជន២៥លាននាក់ក្នុងប្រទេសមានប្រជាជន២លាននាក់បានធ្វើកតកម្មឈប់ធ្វើការងារក្នុងនោះមាន៧សែននាក់នៅក្រុងចាកាតាប៉ុន្តែប៉ូលីសប្រាប់ថាអ្នកធ្វើកតកម្មឈប់ធ្វើការមានតែ៦សែននាក់ប៉ុណ្ណោះនិងក្នុងក្រុងចាកាតាហើយនៅទូទាំងប្រទេសមានតែខ្ទង់ពាន់នាក់ប៉ុណ្ណោះពលគឺតិចជាងការប៉ាន់ស្មានរបស់សហជីពការងារ ឥណ្ឌូនេស៊ីមានសេដ្ឋកិច្ចនាំមុខគេនៅអាស៊ីអាគ្នេយ៍ប៉ុន្តែអ្នកធ្វើការទទួលបានប្រាក់ខែទាបយោងតាមសមាគមអ្នកធ្វើការងារឥណ្ឌូនេស៊ីអាពិនដូប្រាក់ខែរបស់អ្នកធ្វើការនៅឥណ្ឌូនេស៊ីបច្ចុប្បន្នមានប្រមាណ130អឺរ៉ូប៉ុណ្ណោះកាលពីឆ្នាំមុននៅចាកាតាមានការដំឡើងប្រាក់ខែឲ្យពួកគេបាន46%រួចមកហើយសហជីពការងារចង់ឲ្យប្រាក់ខែអបអរមាបានឡើងដល់261អឺរ៉ូពលគឺឡើងចិត សហគ្រិនានីរំពឹងថាការដំឡើងប្រាក់ខែអបអរមាក្នុងកម្រិតខ្ពស់អាចធ្វើឲ្យអ្នកវិនិយោគបរទេសនានាលែងចង់វិនិយោគនៅឥណ្ឌូនេស៊ីដោយងាកទៅរកប្រទេសផ្សេងទៀតដូចជាប្រទេសចិនវៀតណាមម៉ាឡេស៊ីឬក៏ភូមាជាដើមព្រោះថានៅទីនោះប្រាក់ខែកម្មករមានតម្លៃទាបគួរឲ្យចាប់អារម្មណ៍
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់នាទីទេសនាសារព័ត៌មានរៀបចំជូនដោយញឹមសុផលបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះកម្មវិធីសូមលើកឡើងពីប្រតិកម្មរបស់អង្គការសិទ្ធិមនុស្សនិងសហជីពជុំវិញការបាក់សវនាការស្លាវតោដោយគ្មានវត្តមានជនជាប់ចោទឈូកបណ្ឌិតនៅក្នុងនាទីទស្សនៈពិភពលោកលោកអ្នកនឹងបានស្ដាប់ក្រុមសឿនសូលីណានិយាយពីចំណាប់ខ្មាំងបារាំងដែលត្រូវបានដោះលែងហើយអ្នកអន្តរការីនិងមេភេរវកជនអាហ្វ្រិកទទួលបានផលប្រយោជន៍ចំណែកនាទីទស្សនៈកម្ពុជាថ្ងៃនេះប៉ែនបូណាវិភាគអំពីបទពិសោធន៍នយោបាយឆ្លុះបញ្ចាំងតាមរយៈចម្លើយរបស់មេដឹកនាំខ្មែរក្រហមនៅជុំបញ្ចប់កម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុប្ផាដែលនឹងរៀបរាប់ប្រាប់លោកអ្នកអំពីសាកលវិទ្យាល័យ INALCO នៅទីក្រុងប៉ារីសប្រទេសបារាំងជាកន្លែងបង្រៀនភាសាខ្មែរដល់កូនខ្មែរដែលចង់ចេះចង់ដឹងពីប្រភពកំណើតរបស់ពង្រាយខ្លួនទស្សនៈសារព័ត៌មាននាទីទស្សនៈសារព័ត៌មាននៅរៀងរាល់ថ្ងៃសុខជាភារៈរបស់ញឹមសផលតែថ្ងៃនេះបណ្ដាកសិករខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមលោកលានអញ្ជើញស្ដាប់ញឹមសផលដូចតទៅគណៈបកសង្គ្រោះជាតិបន្ទន់អេរីយ៉ាបតចូលតកចរចាជាមួយគណៈបកប្រជាជននេះគឺជាចំណងជើងដែលដាក់យ៉ាងលេចធ្លោដែរនៅលើទំព័រមុខរបស់កសែតរស្មីកម្ពុជាចេញផ្សាយនៅថ្ងៃសុក្រនេះតាមរយៈចំណងជើងនេះអ្នកតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជាមិនអាចចាប់អារម្មណ៍មុនគេនៅប្រធានរឿងផ្សេងក្រៅពីប្រធានបទមួយនេះបានឡើយកសែតសរសេរដោយលើកយករូបថតនៃសន្និសីទកសែតកាលពីម្សិលមិញរបស់លោកសោមរង្ស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិនឹងមានខ្លឹមសារថាគោលជំហររបស់គណៈបកសង្គ្រោះជាតិគឺសន្តិវិធីអហិង្សាដែលនេះគឺជាការថ្លែងរបស់លោកសំរងស៊ីត្រូវកសែតស្រង់មកចុះផ្សាយរដ្ឋសម័យកម្ពុជាផ្សាយបន្តថាគណៈបកសង្គ្រោះជាតិបានបញ្ជាក់ពីចំហនិងសំណុំពររបស់ខ្លួនតែមិនមែនជាលក្ខខណ្ឌដាច់ខាតនោះទេគឺជាសំណុំពរឲ្យភាគីម្ខាងទៀតយកទៅពិចារណាដោយភ្ជាប់ជាមួយនឹងការប្រាប់ថាលោកនឹងទូរស័ព្ទទៅកាន់លោកអបនាយករដ្ឋមន្ត្រីសខេងដើម្បីកំណត់ពេលវេលាក្នុងការចរចាក្រៅពីសម្ដែងសុឆន្ទៈរបស់លោកសំរងស៊ីចង់ជជែកគ្នាត្រង់ត្រង់រកផ្លូវកណ្ដាលលោកកឹមសុខាអនុប្រធានគណៈបកក៏ត្រូវបានកសែតស្រង់សម្ដីមកចុះផ្សាយដែរថាការចរចារវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនមិនមែនមានន័យថាបោះបង់ចោលនៅការតស៊ូមតិនោះទេរបៀបវិរៈចំនួន3ក៏ត្រូវបានលើកឡើងផងដែរដាក់បង្ហាញអ្នកកសែតក្នុងនោះមាន1ស្នើឲ្យមានការស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតទី2សុំលុបចោលសមាជិកគរជបជាមុននិងទី3ទាមទារឲ្យមានការកែតម្រង់ការបោះឆ្នោតហើយការចរចានោះនឹងស្នើឲ្យមានការចូលរួមពីអ្នកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលដែលនេះមិនមែនជាលក្ខខណ្ឌនោះទេនេះបើតាមរដ្ឋស្វ័យកម្ពុជាតំណាងសហភាពអឺរ៉ុបប្រចាំនៅតំបន់អាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍ក៏បានជំរុញឲ្យគណៈបកជាប់ឆ្នោតទាំងពីរជួបចរចាគ្នាហើយដោះស្រាយការជាប់គាំងនយោបាយនេះបើតាមលិខិតឆ្លើយតបរបស់សហភាពអឺរ៉ុបទៅកាន់លោកសំរង្ស៊ីប្រធានបទដែលគួរឲ្យចាប់អារម្មណ៍នេះក៏បានផ្សាយផងដែរនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍កាសែតឡើងចំណងជើងថាសង្គ្រោះជាតិចង់ឲ្យបើកចំហកិច្ចចរចាជាមួយនឹងគណៈបកប្រជាជនក្រៅពីលើកឡើងពីសំណើរបស់មេដឹកនាំគណៈបកប្រឆាំងកាសែតឯករាជ្យមួយនេះសរសេរថាគណៈបកសង្គ្រោះជាតិគូសបញ្ជាក់ថាភាពជាប់គាំងនយោបាយបច្ចុប្បន្នគឺបណ្ដាលមកពីភាពមិនប្រក្រតីយ៉ាងធ្ងន់ធ្ងរនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រកាលពីថ្ងៃទី28កក្កដាកន្លងមកលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់កាសែតថាលោកសខេងបានបដិសេធមិនទទួលយករបៀបវិរៈរបស់គណៈបកសង្គ្រោះជាតិទេតែមេបកសង្គ្រោះជាតិលោកសំរង្ស៊ីបញ្ជាក់បន្ថែមថាអ្វីដែលសំខាន់បំផុតគឺការចូលរួមពីភាគីពាក់ព័ន្ធមន្ត្រីអង្គការសង្គមស៊ីវិលត្រូវភ្នំពេញប៉ុស្តិ៍ស្រង់សម្ដីដែរថាពួកគេរំពឹងថាការចរចារវាងគណៈបកទាំងពីរជាថ្មីនឹងអាចកើតមានឆាប់ៗនេះបន្ទាប់ពីនេះកាសែត The Cambodia Daily ក៏បានឡើងចំណងជើងទាក់ទងទៅនឹងប្រធានបទដោយគ្នានេះដែរថាលោកសខេងមិនបានលើកទូរស័ព្ទរបស់លោកសំរង្ស៊ីកសែតបានសរសេររៀបរាប់ថាមេបកប្រឆាំងលោកសំរង្ស៊ីបានទូរស័ព្ទទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅចំពោះមុខអ្នកកសែតកាលពីថ្ងៃម្សិលមិញក្នុងគោលបំណងបើកសំឡេងចេញក្រៅឲ្យឮពីការសន្ទនាទាំងអស់គ្នាក
ក៏បន្តែលោកសខេងមិនលើកទូរស័ព្ទខេមរៈដេលីបន្តថាមានដំណឹងប្រាប់ពីគណៈបកប្រជាជនថាគណៈបកនេះត្រូវការពេលវេលាពិភាក្សាគ្នាជាមុនសិនឆ្លើយតបទៅនឹងសំណើរបស់គណៈបកសង្គ្រោះជាតិមុននឹងការចាប់ផ្ដើមឡើងវិញការចរចាមុនត្រីថ្នាក់ខ្ពស់លើពីនេះក៏សាស្ត្រក៏បានសរសេរពីទំនាក់ទំនងគ្នាតាមទូរស័ព្ទរវាងលោកសំរងស៊ីនិងលោកសខេងមិនបានប្រព្រឹត្តទៅដូចជាពេលមុនៗឡើយបើទោះណាជាកន្លងមកគណៈបកទាំងពីរបានព្រមព្រ
ដែលបានប្រកាសថាលោកនេះនឹងបានស្ដាប់ថ្លៃប្រាប់កាសែតថាលក្ខខណ្ឌរបស់គណៈបកប្រជាជនអាចជួបចរចាបន្តទៀតត្រូវតែសមាជិកសភាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិទាំង 55រូបចូលស្មតកាន់តំណែងដែលនេះត្រូវបានលើកឡើងកាលពីមុនតកតងទៅនឹងការមិនទទួលទូរស័ព្ទពីលោកសកហេងលោកសំរងស៊ីបានប្រាប់កាសែតថាលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងទូរស័ព្ទមកលោកនៅថ្ងៃនេះជាមួយនឹងការជឿជាក់របស់លោកថាមិនមែនជាការលេងបាត់ពួននោះទេងាកទៅមើលកាសែតកម្ពុជាថ្មីវិញកាសែតដាក់ចំណងជើងធំៗមួយជួរថាលោកជឿជាក់ថ្លែងថាជួបចរចាគ្នាគឺត្រូវតែថ្នាក់កំពូលទើបមានសិទ្ធិសម្រេចការជួបចរចាគ្នាជាថ្មីរវាងគណ
ថ្ងៃម្សិលមិញកាសែតគាំទ្រនយោបាយរដ្ឋាភិបាលមួយនេះក៏បានលើកយកការអះអាងរបស់លោកឈៀមយាបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាមកផ្សាយថាជំនោគចរចារបៀបណាថ្នាក់ណានោះត្រូវតែលោកសំរងស៊ីកំណត់ឲ្យច្បាស់ ទោះជាយ៉ាងនេះក្តីលោកឈៀមយាបបានប្រកាសថាតើថ្នាក់កម្ពុជាទើបហ៊ានសម្រេចលើការចរចានេះបន្ថែមពីលើអ្វីដែលលោករំលឹកប្រាប់គ្រប់ការសម្ភាសរបស់អ្នកកសែតពីលក្ខខណ្ឌនៃការចូលស្បត់ការដំណែងរបស់បេក្ខជនជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិទាំង 56 ភ្ជាប់ទៅនឹងការចរចាឡើងវិញព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អគុណសផលដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗជិញផ្សាយលើទំព័រកាសែតខ្មែរនៅថ្ងៃសុក្រនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសាលាអូតូនៅរុស្ស៊ីថ្ងៃប្រហមសម្មិញបានបើកសវនាការលើសំណុំរឿងបាញ់កម្មករនៅក្រុងបាវិតដែលត្រូវបានប្តឹងទាស់ដោយជនជាប់ចោតលោកឈូកបណ្ឌិតជាការកត់សម្គាល់ សវនាការបានប្រព្រឹត្តទៅដោយគ្មានវត្តមានរបស់ជនជាប់ចោតដែលជាដើមបណ្ដឹងនោះទេគឺមានតែមេធាវីប៉ុណ្ណោះខណៈដែលជនរងគ្រោះជាកម្មករបានចូលរួមសវនាការជាមួយសាក្សីជាសមត្ថកិច្ចនគរបាលនិងមន្ត្រីអាវុធហត្ថផងដែរអង្គការសិទ្ធិមនុស្សក្នុងស្រុកនិងសហជីពដែលបានតាមដានមើលសវនាការនេះបានចាត់ទុកអវត្តមានរបស់ជនជាប់ចោតថាជាភាពខ្សោយរបស់សមត្ថកិច្ចក្នុងការតាមចាប់ខ្លួនលោកឈូកបណ្ឌិតសូមស្ដាប់សេចក្ដីរាយការណ៍របស់កឹមយុធនា ខ្ញុំគិតថាស្លាតោសាវនាការដែលគ្មានជំនួយចាប់ចោតអានោះគឺជាផ្នែកមួយដែលយើងមិនបានច្បាស់អំពីចម្លើយរបស់ជំនួយចាប់ចោតប៉ុន្តែគ្រាន់តែថាអ្វីដែលយើងសើស្ដាយគឺត្រង់ថាសមត្ថកិច្ចមិនមានលទ្ធភាពក្នុងការនាំខ្លួនចូលចាប់ចោតមកបានអានោះដែលយើងបើចឹងយើងគិតថាយើងឆ្លោះបង្ហាញអំពីភាពមិនច្បាស់លាស់មិនបង្ហាញអំពី គេហៅថាវិជ្ជាបានរបស់ក្នុងការបង្ហាញច្បាស់ថាខ្លួនបានប្រឹកហើយមានន័យថាការចោទប្រកាន់ដោយមិនមានជំនួយចោទទៅនៅចំពោះមុខគឺមានន័យថាពីហាក់បីដូចជាយើងទទួលបានតព័ត៌មានតែពីគីតែម្ខាងតែជនរងគ្រោះតែបើសិនជាមានជំនួយចោទយើងអាចច្បាស់ថាតើជំនួយចោទនឹងឆ្លើយតបវិញយ៉ាងម៉េចប៉ុន្តែដោយសារតែអត់មានអញ្ចឹងអានេះវាហៅថាយ៉ាងពីការដំណើរការសិក្សាសវនាការដោយបាត់ភីគី ម្ខាងដែលយើងមិនបានទទួលព័ត៌មានលេខាធិការលើកឡើងរបស់លោកអ៊ុំវិសាលមន្ត្រីគោលនយោបាយនិងច្បាប់របស់សហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហើយកាត់ថាស៊ីកាឌូដែលបានតាមដានសាវនាការលើសំណុំរឿងរបស់អតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតនៅសាលាអូតូកាលពីខែសំមិញជាសាវនាការដែលបានធ្វើឡើងដោយគ្មានវត្តមានជនជាប់ចោតឈូកបណ្ឌិតដែលបានប្តឹងទាស់នឹងសាលក្រមរបស់សាលាដំបូងខេត្តស្វាយរៀងដោយបានកាត់ទោសលោក
ដោយមិនមានវត្តមានជនជាប់ចោតដែលជាដើមបណ្ដឹងក៏ដោយក៏សាវនាការនោះ
ចំពោះរូបលោកនៅតែអាចទទួលយកបានក៏ប៉ុន្តែវាគ្រាន់តែបង្ហាញពីអសមត្ថភាពរបស់កងកម្លាំងមានសមត្ថកិច្ចនិងឆ្លងបញ្ចាំងពីអំពើនីតិរដ្ឋភាពនៅតែកើតមានឡើងចំពោះអ្នកមានអំណាចក្នុងអង្គសាវនាការដោយមិនមានជនជាប់ចោទហើយដំណើរការទៅទោះយ៉ាងណាក៏ខ្ញុំគិតថាសាវនាការអាចទទួលយកបានប៉ុន្តែអ្វីដែលយើងមិនអាចទទួលយកបានគឺសមត្ថភាពរបស់សមត្ថកិច្ចដែលមិនមានសមត្ថភាពឬក៏យើងនិយាយថាមិនមានឆន្ទៈច្បាស់ ក៏នៅដូចជាបណ្ដឹងជាដើមព្រោះគេឃើញថាបើសិនជាសមត្ថកិច្ចគាត់មានឆន្ទៈក្នុងការនាំជនជាប់ចោតករណីអ្នកជនមានអំណាចគឺមិនប្រាកដទេបាទមិនប្រាកដក្នុងការនាំខ្លួនជនជាប់ចោតទេប៉ុន្តែអ្វីដែលយើងសោកស្ដាយគឺមានតែសមត្ថកិច្ចអត់មានឆន្ទៈក្នុងការធ្វើហើយដែលបង្កើតឲ្យនៅមានដំណោះស្រាយដែលមានអំណាចហ្នឹងនៅចេះតែកើតមានប៉ុន្តែអ្នកទុនខ្សោយហ្នឹងគឺតែទទួលរងនៃការទទួលបុកម្នាញ់នៃការជាប់ទោសទណ្ឌនៃជាដើមយើង
ដែលបានរួមស្ដាប់សាវនាការការពីថ្ងៃសមិញបានចាត់ទុកអវត្តមានជនជាប់ចោទឈប់បណ្ឌិតក្នុងសាវនាការថាធ្វើឲ្យប្រព័ន្ធយុត្តិធម៌នៅកម្ពុជាកាន់តែចុះខ្សោយទៅ ប្រសិនបើក្នុងករណីនេះសាលាតូចនៅតែតម្កល់សេចក្តីសម្រេចរបស់សាលាដំបងរបស់ខេត្តស្វាយរៀងខ្ញុំជឿថាជារឿងមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធយុត្តិធម៌ហើយព្រោះថាអ្វីដែលខ្ញុំបានស្ដាប់គឺថាលោកឈូកបណ្ឌិតមិនមែនប្រព្រឹត្តបទល្មើសត្រឹមតែឧបករណ៍វាសនាដាក់ចេតនាទេគឺជាអំពើឃាតកម្មមិនបានសម្រេចបើខ្ញុំមើលឃើញព្រោះថា លោកឈូកបណ្ឌិតបានប្រើប្រាស់អាវុធប្រើប្រាស់កម្លាំងហើយបាញ់ទៅលើក្រុមកម្មកមានន័យថាមានចេតនាធ្វើឃាតទៅលើវងមនុស្សហើយមិនដឹងអ្នកណាក៏មិនដឹងដែរប៉ុន្តែធ្វើឃាតទៅលើមនុស្សព្រោះថាត្រូវតែដឹងថាអាវុធកណាបាញ់ទៅលើវងមនុស្សប្រកាសជាត្រូវហើយស្លាប់អញ្ចឹងគាត់ដឹងច្បាស់ថាបាញ់ទៅហ្នឹងគឺឲ្យស្លាប់មនុស្សក៏មិនដឹងមួយណាមិនមានចេតនាពិតប្រកាសទៅលើមួយណាប៉ុន្តែទៅលើមនុស្ស អញ្ចឹងវាប្រកាសជាមានចេតនានៃអង្គភាពកម្មការឡើងនៅក្នុងខ្លួនរបស់គាត់អញ្ចឹងមានន័យថាល្យ៉ាងម៉េចមានន័យថាស្លាតោត្រូវតែធ្វើការចោទប្រកាន់ពីបទអង្គភាពកម្មមិនបានសម្រេចដែលជាបទអុក្រិតមិនមែននៅត្រឹមតែជាបទបកលមួសនាមអចេតនានោះបានទេពាក់ព័ន្ធនឹងសាវនាការការពីថ្ងៃផ្សំនេះដែរលោកអំសំអាត ប្រធានផ្នែកស៊ើបអង្កេតសិទ្ធិមនុស្សរបស់អង្គការលីកាដូបានចូលរួមស្ដាប់សាវនាការបានថ្លែងក្រោយបញ្ចប់សាវនាការថាអវត្តមានរបស់ជនជាប់ចោតលោកឈូកបណ្ឌិតវាជារឿងមួយគួរឲ្យសោកស្ដាយទៅហើយក៏ប៉ុន្តែមិនថែមពីលើនោះគឺអវត្តមានរបស់សាកសីសំខាន់មួយចំនួនទៀតដែលធ្វើឲ្យសាវនាការមានលក្ខណៈមិនពេញលេញលោកអំសំអាតបានរៀបរាប់ដំណើរការសាវនាការយ៉ាងដូចនេះ ហើយចាក់តងនឹងសាវនាការយើងឃើញថាវាអត់មានអ្វីផ្លែកអំពីសាវនាការនៃការដេញដោលនៅសាលាដំបងខេត្តស្វាយរៀងទេហើយទៅទៅវិញយើងមានការបាត់អវត្តមានសាក់សីសំខាន់សំខាន់ក៏ដូចជាជនជាប់ចោតលោកសចន្ទាដែលនៅស្វាយរៀងធ្លាប់មានវត្តមានគាត់ផងដែរហើយតាមការដេញដោលទាំងអស់នេះយើងឃើញថា ទាំងសាក់សីទាំងជំនងគ្រូហើយនិងសាក់សីច្រើនដែលចង្អុលបង្ហាញថាពេលដែលមិនទាន់មានវត្តមានលោកឈូកបណ្ឌិតមកដល់រោងចក្រគឺគ្មានការបាញ់ទៅលើកម្មករទេពេលដែលលោកឈូកបណ្ឌិតមកដល់ជាប់នឹងកំភ្លើងនៅតាមខ្លួនហើយចូលទៅដល់ក្នុងរោងចក្រទើបមានការបាញ់ទៅលើកម្មករឲ្យរងរបួសហើយសាក់សីដែលជាសមាជិកបានបង្ហាញហើយថាក្រៅពីលោកឈូកបណ្ឌិតគ្មានអ្នកណាដែលមានកំភ្លើងទេអញ្ចឹងគឺច្បាស់ខ្លាំងហើយដែលចង្អុល បង្ហាញទៅលើថាលោកឈូកបណ្ឌិតគឺជាអ្នកដែលបាញ់កម្មករនឹងឲ្យរងរបួសទាំង3នាក់ហើយអ្វីដែលយើងសោកស្ដាយទៅទៀតថាមនុស្ស3នាក់ឈរទីតាំងខុសគ្នាមនុស្សម្នាក់បាញ់ហើយចោទពីបទបង្ករបួសស្នាមដោយអចេតនាគឺវាអត់ត្រូវទាល់តែសោះតាមពិតបទល្មើសនេះគឺជាបទល្មើសបន្តមនុស្សធម៌បាទជាបទល្មើសសុក្រិតមិនមែនជាបទល្មើស មកឆឹមដល់ស្រាលគឺបង្ករបួសស្នាមដោយអចេតនានោះទេយ៉ាងណាក៏ដោយមេធាវីការពារក្តីលោកឈូកបណ្ឌិតគឺលោកកែវិសានៅក្នុងសាវនាការពេលធ្វើការសន្និដ្ឋានចុងក្រោយបានស្នើសុំឲ្យតុលាការលើកលែងការចោទប្រកាន់ទៅលើកូនក្តីរបស់ខ្លួនក៏ប៉ុន្តែមេធាវីខាជុនរងគ្រោះអ្នកស្រីសេរីបុត្រចារ្យានិងលោកចិនលីដាបានស្នើឲ្យតុលាការពិចារណាផ្តល់សំណងនិងរក្សាបទចោទទៅលើលោកឈូកបណ្ឌិត
ចំណែកជនរងគ្រោះជាកម្មការនីបីអ្នកដែលមានវត្តមានពេលសាវនាការអ្នកស្រីកែមៀននិងអ្នកស្រីនុតសខនបានថ្លែងប្រាប់អ្នកកសែតក្រោយបញ្ចប់សាវនាការយ៉ាងដូចនេះចង្ហាយខ្ញុំចង់ស្នុំពរដល់តុលាការឲ្យយកយុត្តិធម៌ពួកខ្ញុំទាំងបីអ្នកផងព្រោះរងងាយយើងពួកខ្ញុំទាំងបីយើងនៅឈឺដៃខ្លាំងអញ្ចឹងបងហើយម្យ៉ាងបងយ៉ាងណាហើយបងឡើងហើមប្រព័ន្ធណីអញ្ចឹងចង្ហាយខ្ញុំសង្ឃឹមថាតុលាការនឹងរកយុត្តិធម៌ពួ
ពលជាថាសាលាដំបងខេត្តស្វាយរៀងកាលពីថ្ងៃទី28ឆ្នាំ2018បានប្រកាសសាលក្រមផ្ដន្ទាទោសលោកឈូកបណ្ឌិតដាក់ពន្ធនាគារ18ខែពីបទបង្ករបួសស្នាមដោយអចេតនាតេតឹងទៅនឹងការបាញ់កម្មការនីបីអ្នកឲ្យរងរបួសនៅខេត្តស្វាយរៀងកាលពីខែកុម្ភៈឆ្នាំ2012តួយ៉ាងណាក៏ដោយបន្ទាប់ពីបានសាវនាការអស់រយៈពេល២មួយរសៀលកាលពីថ្ងៃប្រហែល30មិញប្រធានចៅក្រមជំនុំជម្រះនៃសាលាអូតូលោកតាំងសេងឡៃ បានប្រកាសសារិកាលើសំណុំរឿងលោកឈុកបណ្ឌិតប្តឹងតវមកសាលាអូតូនោះនឹងត្រូវប្រកាសនៅថ្ងៃទី4ខែវិច្ឆិកាដើមសប្តាហ៍ក្រោយនៅវិលីម៉ោង8ព្រឹក RFI វិទ្យុបារាំងសម្រងគុណភាពព័ត៌មាន កម្មវិធីនេះសហការឧបត្ថម្ភដោយសកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមមកគេលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញ មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបគ្នាតាមទូរស័ព្ទសារជាថ្មីម្ដងទៀតហើយនៅថ្ងៃសុក្រនេះបន្ទាប់ពីវិបត្តិនយោបាយនៅកម្ពុជាបានអូសបន្លាយអស់រយៈពេលជាច្រើនខែមកក្នុងជំនួបនេះគណៈបកជាប់ឆ្នោតទាំងពីរបានកំណត់ថ្ងៃចរចាសារជាថ្មីទូនៅថ្ងៃអង្គារសប្ដាហ៍ក្រោយប៉ុន្តែវាមិនមែនជាជំនួបមេបកកម្ពុជានោះទេជនរងគ្រោះក្នុងរបបខ្មែរក្រហមជាដើមបណ្ដឹងរដ្ឋបាលវ
ដែលបានប្រើប្រាស់វិធីវាស់ដីឲ្យដាល់តាមរយៈការហាមឃាត់មិនឲ្យមេធាវីនាំមុខបរទេសលើកយកបញ្ហាអុក្រិតកម្មប្រឡាយពូជសាសន៍មកនិយាយក្នុងសាលាក្តីឡើយ គូជំរាបជូនថាបន្ទាប់ពីបាក់សាវនាការអស់រយៈពេល2រយៈពេល២ថ្ងៃរួចមកសាវនាការក្នុងសំណុំរឿងសុនសុនពីរយៈទី1បានចាប់ទាំងស្រុងហើយកាលពីថ្ងៃប្រហោះទី31តុល្លារម្សិលមិញសំណុំរឿងសុនសុនពីរយៈទី1និយាយពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិតាមរយៈការជម្លៀសប្រជាជនដោយបង្ខំនិងការកាប់សម្លាប់ទីហ៊ាននិងអតីតមេដឹកនាំនៃរបបលន់នល់នៅក្នុងសេចក្តីសន្និដ្ឋានចុងក្រោយរបស់ខ្លួន សហប្រតិអញ្ញាបានស្នើសុំតុលាការឲ្យដាក់ទោសដល់ជនជាប់ចោតនួនជានិងខៀវសំផនឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែក្រុមមេធាវីការពារជនជាប់ចោតក៏ដូចជាជនជាប់ចោតក្រដែរបានសុំឲ្យតុលាការលើកលែងការចាប់ប្រកាន់និងដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញសារក្រមនៃសំណុំរឿងនេះត្រូវគេក្រុមនឹងប្រកាសនៅដើមឆ្នាំ 2014 ក្រោយការបោះឆ្នោតការពីថ្ងៃទី28កក្កដាប៉ូលីសចរាចរណ៍ដែលធ្លាប់តែដាក់កោសផាកពីនៃទៅតាមកន្លែងមួយចំនួនក្នុងទីក្រុងភ្នំពេញបានប្រាសកម្មភាពមួយរយៈប៉ុន្តែនៅក្នុងពេលថ្មីៗនេះប៉ូលីសបានវិលមកផាកពីនៃនៅកន្លែងដែលគេធ្លាប់ផាកដោយដើមវិញហើយការផ្ដាំរឹតបន្តឹងសម្រាប់ឆ្នោតចរាចរណ៍ឡើងវិញត្រូវបានគេពន្យល់ថាស្ថានភាពនយោបាយហាក់មានភាពប្រសើរឡើងវិញបន្តិចម្ដងៗដែលអាចឲ្យគេអនុវត្តច្បាប់ចរាចរណ
ួយជីវិតពីបទថាបានប្រព្រឹត្តអំពើពុករលួយលោកធានសៀយ៉ឹងដែលធ្លាប់បម្រើការជាអភិបាលរងក្រុងជីលីនត្រូវបានតុលាការចាត់ប្រកាសថាលោកបានទទួលសំណូកដោយមានតម្លៃជាង19លានយួនស្មើនឹងប្រមាណ3លានដុល្លារសហរដ្ឋអាមេរិកនៅប្រទេសថៃនៅប្រទេសនេះរដ្ឋសភាថៃបានអនុម័តលើសេចក្តីព្រាងច្បាប់លើកលែងទោសរួចហើយក្នុងសម្លេង3ឬ10សម្លេងនិងអនុបវេត4សម្លេងជាច្បាប់លើកលែងទោសដល់ចម្រុងចម្រាស់ដែលបានធ្វើឲ្យបាតុករគ្រប់គ្រងបច្ចុប្បន្នថៃរាប់ពាន់នាក់ជួបប្រជុំគ្នាតវ៉ាប្រឆាំងការពីល្ងាចថ្ងៃប្រហមម្សិលមិញបកប្រឆាំងថៃព្រួយបារម្ភថាច្បាប់នេះនឹងបើកផ្លូវឲ្យលោកអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណាវត្រាចូលស្រុកវិញដោយគ្មានទោសពីរយ៉ាងណាក៏ដោយសេចក្តីព្រាងច្បាប់នេះ
nâng trái đạc ao trên giáp hiếp thay anh mát sân môn nâng chôi chì thờ rơ miên. À vô kì mê rà bà xe rì trái ông ca ông trả chết cực phần bàn tàng sông, nâng mùi thay môn ca cầm nót, ông ca ông trả chết đầm bây ham khuất à vô kì mê, bàn bà ca hỏi đăng chìa phơi ca bì thay bà hoa tì xăm sập mùi tội là thà. Kê bàn chôi cực phần, nâng bật chạ sao, mình ai rà thay bà xe rì, à dô vật thọ thiệt kì mê nâng à vô kì mê tập ra bà tiệt bàn. Nhiều chỉ đồng năng với chuyện mới, xâm rạp sản xuất ăn rã chiếc TP đảm bày xoay rau xanh tiếp nơi xe rì, đã trời thua nơi dưới náu nơi trong khai vật chí ca này. Đất nạ, Phật tạc ca, Phí Phục Lộ. Bộ rốt bà răng buôn rốt đã trời bàn, cổng phêr vẹt chân Islam chập thua chi chụp nập mạng, nơi protein ní dê, ca bị bây chạm bốn, trời bàn đọc lên một vinh hói ca bị lưng nghi thay ăn kìa. Rốt thay bà răng ăn ăn kha, ca đọc lên ní, trời bàn thua lãng tam rồi dạ ca cho cha sạch sạch. Hai thà, rồi thà bị bán mình bán bóng lưới từ ai cổng phê rồi vẹn chứng, chỉ thân nâu nâng ca đọc lên như thế. Ta ca cho cha nít phật tự đòi bạp ná, khăn nông lẹ khăn giáng đời mới đạch. Bạn chỉ cổng phê rồi vẹn chứng Islam đồng bọn Maghreb, đại kia hai thà ạ mì nút, dù là prom đọc lên bộ rọt bà răng. Dù mình chuyên lục nế, đập bọt ông ra cốm rồi bọc prom sinh trình nè. Rốt thập thị bàl bà răng bàn phát đề xài thà mình bàn bóng phra ká rùm lúc dục bồ rọt bà răng bì cầm đạp đài cồm phê rõ vẹ chôn ai cạch đạo đồng món mang gặp nụ tì. Hơi thà cứ ca cho chạc đề thua lăng đời cồm nẹ cho chạc rõ bóc bà thi mi thập đầy mì dế. Chỉ mùi nàng cồm phê rõ vẹ chôn ai nọ tì. Đài xâm rạch bàn ở miền cạc đọc lên bồ rọt bà răng thêm buồn rụp. Bà xân bà rốt thập thị bàl bà răng mình bàn chinh lùi chì thân nụ tì. Mình này thà khnông ca cho chạc rõ viên cồm nẹ cho chạc Afrik nâng cồm phê rõ vẹ chôn. Bất chí mình lẽ khăn ở vấy đọc đồ nâng khí hơi. Bố thà bà tùm phụ viên mình tới, phần nơi có viên mình mộc đại. Bên tốt vì bố rốt bà răng tế bố rút bàn thơ đầm nà mộc căn phần tình bà răng vĩnh đòi sơ vật tập hiếp ca bịt ngay bút. Nơi thằng ngay bà hòa mà sân mà nhí, sẵn tài mình bò ra miễn bì bà phốp nạ chất đất nâng xùm nôm rước đọc lên nụ thà. Iyad Ak-Gali, chỉ mấy đặc nôm cừm ưu tiêm Islam Ansa Ad-Din, bàn thật tuôn áp hay ai cả sách rút bì ca chất bà răng thân ông ẩm bờ phê rõ vẹt cắm, đã bây chỉ thân nâng ca đọc lên bà rốt bà răng tế buồn rụp. กรมแพรวะชนอันซาเอดินนี้ที่กรมสนับสนุนอัลกัยดาประจำแอฟริกาทั้งตะบงกองทัพบารังบันประตบัตกาบันดังกรมนี้เจนปิพิคังเชียงประเทศมาลีในมุ่งเป็นการดัชนีปิปอนด์ดับเบิลนี้รัฐบาลประเทศมาลีทะเลาะบันเจนได้กระจับขลุ่นเมดักนอมกรมแพรวะชนมือรูปนี้ปิบัตเวกับบ่าวนักบังก้ออำเภอแพรวะกรรม เมื่อดักนอมกรมแพร์แวะชนอันซาเอ็ดดินนี้บันทิมที่อายญาโทแรงบรรดาการชักประกันประชังรูปคลุ้นนั่งประชังตะปุ่จัดระดับคลุ้นต่อเตี้ยประสนบารึงนี้ปัจจุบันชนะแม่นมีในท่าทโนในการดอกเลนี้ปัจจุบันวิบะมวยทุนทโนนะเพราะท่าการดอกเลนี้เมื่อดักนอมกรมแพร์แวะชนได้บังโฮเชียมนุสโรตรองไอมิสเลยเพียบคือจิกาประเทศประธานมวยคู่บ่มพอด ไอ้เลยนี่ในเปิดบานรถคลุนที่สนามฉบับแบบนี้ต้องไม่เพียรแวะจนอัฟริกมือนี้นั่งทัวร์ไว้ต่อติดต่อทัวร์กลมรงเพียรแวะกำสำหรับมนุษย์นั่งจับจำนวนขมังบอร์เต้หรือก็ยังนาติดเงี่ยมอกเมื่อเนี่ยเจ้าจ้าอันตรกะไรอัฟริกวิ่งมาดองซาปอร์มีนลิเบราซิองบารังบานเจนไซน์ในสัปดาห์นี้ปรับทามินมนุษย์ใบเนี่ยมอกปีศาจกลมตัวเล็กบานด้าตัวที่อันตรกะไรสำคัญขนมดำนาการเจ้าจ้าจะมือกลมเพียรแวะจน รหัสสำหรับบ้านกาดอเลนจำนวนขมังบารังนี้ในอันตรกะไรปีรูปกู้อาจจะอารมณ์จริงกี่ทีมุ้ยคือจุนเจียนอิเจชมุ่งโมฮัมเหม็ดอากุเตย์ที่อาดัตกรมอุติมนังที่อาดัตรถมันตรีปฏิทันประเทศนิเจปัจจุบันนี้ลูกอากุเตย์ชนะครุกรอสาขามุ้ยระบอกกรมฮอนทามาปูนิเคลียบารังอาริวากรมหลักทาชนะขมังบารังได้ตระบันดอเลนกาปิทไงองคีนอัฟริกนุชี้เนี่ยบำรากังนี้อากรมฮอนนี้ โลกอากุเตย์ทะเลาะมินกาเปปอนขนมสมนมเรื่องจอจ่าชนะขมังบารังนี้ตั้งแต่ปีเป๊ะได้ปลดบารังแต่บุญรุกตระบันจับขลุ่นโดยใช้ในเป๊ะได้โลกอากุเตย์ทเวจีเนครกรองสาขากรมฮอนอาริวะบารังในปีนี้อันนี้ในท่าและขันในการโจจากลอมองนุบันพัดล้อจีประโยชน์ดอนโลกอากุเตย์จีจุนคิดนิเจนิฮารีเนี่ยแต่เมื่อในอันตรกะไรตีปีวิ่งมาดองเนี่ยตีปีนี้คือโลกอามาบาอับบีบี เมื่อปีประเทศมาลีให้กรมการแพทย์ป้องกันเรื่องจอจ่าชนะขมังบารังปีดับวงตีได้ยงตามซาปอร์มินลิเบอร์ฮาซิองบารังการพิจารณาปีปอนด์ดอทกรมการอนุญาตรับบัตรอำนาจประเทศมาลีลูกอับบีบีบันเตะตรงชิมวยอียัดอากาลีจะไม่กรมแพทย์แวะชนอิสลามอันซาเอ็ดดินได้เลือกทาบันตะตัวอภัยเอกสัตย์ที่ทโนนังกัดดอเลนจำนวนขมังบารังนี้ลูกอับบีบีเนี่ยอันตรกะไรที่ปีขนมเรื่องจำนวนขมังบารังนี้ บางช่วยไอ้ชนชิดนี้เจ้าโลกโมฮัมเหม็ดอากุเตย์ได้ชนะอันตรกะไรทีมวยนุบางช่วยไปเพื่อสร้างจมูกเมทเทอร์แวะชนอียัดอากาลีนี่เพราะสั้นบางเมทเทอร์แวะชนอิสลามอากาลีขมิ้นจำนวนขมังบารังครองใดนุ้ยเต้
ក៏មានភារវៈជនមួយនេះអាចតាក់ទងក្រុមភារវៈជនដែលមានចំណាប់ខ្មាំងបារាំងនៅក្នុងដៃនោះបានដែរហើយការចរចាឲ្យមានការដោះលែងនោះគឺអាចសម្រេចឡើងតាមរយៈការយល់ព្រមឲ្យមានភារវៈជននេះបានទទួលអភ័យឯកសិទ្ធិរួចផុតពីទោសភារវៈកម្មហើយបព្វភារវៈជនរបស់ខ្លួនក៏ទទួលបានប្រយោជន៍រួចផុតពីសំណាច់ច្បាប់ផងដែរងាកមើលផ្នែកការទូតវិញម្ដង ប្រធានាធិបតីបារាំងបានអគុណប្រធានាធិបតីនីហ្សេដែលបានប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីឲ្យពលរដ្ឋបារាំងទាំងបួនរូបនោះរួចខ្លួនមកវិញមានន័យថាបារាំងនៅតែបន្តទំនាក់ទំនងជិតដិតផ្នែកសេដ្ឋកិច្ចជាមួយនីហ្សេតទៅទៀតនេះជាប្រយោជន៍មួយធំធេងសម្រាប់ប្រទេសអាហ្វ្រិកមួយនេះនិយាយរួមទៅអ្វីបើរដ្ឋបារាំងប្រកាសថាខ្លួនមិនបានចេញប្រាក់កាសអ្វីជាធ្នូនឹងការដោះលែងពលរដ្ឋខ្លួនមែន ប៉ុន្តែបើមើលទៅប្រទេសនីហ្សេនៅអាហ្វ្រិកវិញទាំងនៃអន្តរការីនៃការចរចាសំណុំរឿងនេះទាំងផ្នែកសេដ្ឋកិច្ចសុទ្ធតែទទួលបានប្រយោជន៍ទាំងអស់ដោយសារតែបានចូលរួមសង្គ្រោះអាយុជីវិតចំណាប់ខ្មាំងបារាំងភាពសៅហ្មងគឺនៅត្រង់ថាជាធនធានការដោះលែងអញ្ញាធិការអាហ្វ្រិកបានសម្រេចឲ្យមេភារវៈជនអ៊ីស្លាមមានសេរីភាពរួចផុតពីសំណាញ់ច្បាប់ដែលនេះជាគ្រោះថ្នាក់មួយធំសម្រាប់សុវត្ថិភាពសន្តិសុខនៅអាហ្វ្រិក ស្ដាប់វិទ្យុបារាំងRFE ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នកលោកអ្នកទៅតាមស្ដាប់នាទីទស្សនៈពិភពលោករបស់ព្រំសឿនស្រីណាអំពីចំណាប់ខ្មាំងបារាំងត្រូវបានដោះលែងអគុណសូលីណាទស្សនៈព្រឹត្តិការណ៍កម្ពុជា នៅក្នុងសវនកម្មបិទបញ្ចប់សំណុំរឿងសុនសុនទីវគ្គទី1ការពីថ្ងៃប្រហែលម្សិលមិញលោកនួនជានិងលោកខៀវសំផនមេដឹកនាំជាន់ខ្ពស់ក្នុងរបបខ្មែរក្រហមបានឆ្លើយបដិសេធមិនទទួលខុសត្រូវចំពោះបទលក្រិតនៅក្នុងរបបដែលខ្លួនដឹកនាំទេយ៉ាងណាក៏ដោយលោកនួនជាបានប្រកាសទទួលខុសត្រូវខាងសិលធម៌ចំពោះបទលក្រិតនោះបងធំទី2នៃរបបខ្មែរក្រហមទទួលស្គាល់ថាកំហុសកើតឡើងដោយសារថ្នាក់លើគ្រប់គ្រងមិនបានល្អ នឹងបានបន្តឆ្នាក់ក្រោមថារីការភូតកុហកនិងព្យាយាមលាក់បាំងការពិតទោះបីជាចម្លើយនេះត្រូវបានគេចាត់ទុកថាជាការដោះសារយកគ្រឹះខ្លួនប៉ុន្តែវាក៏អាចឆ្លុះបញ្ចាំងពីប្រព័ន្ធដឹកនាំប្រទេសរបស់កម្ពុជាមួយផ្នែកដែលគួរលើកយកមកពិចារណាប៉ែនបូណាត្រៀមចំបទវិភាគជំនួយបញ្ហានេះសូមអញ្ជើញស្ដាប់នេះមិនមែនជាលើកទីមួយទេដែលអតីតមេដឹកនាំខ្មែរក្រហមបានថ្លែងពីទឹកចិត្តស្នេហាជាតិនិងការតស៊ូដើម្បីបុព្វហេតុការពារទឹកដីរបស
ខ្លួនចេញពីការទទួលខុសត្រូវចំពោះបទឧក្រិដ្ឋកម្មក្នុងរបបខ្មែរក្រហមប៉ុន្តែអតីតមេដឹកនាំខ្មែរក្រហមក៏មិនបានបដិសេធថាគ្មានបទឧក្រិដ្ឋនោះដែរនួនជាបានសម្ដែងការសោកស្ដាយនិងប្រកាសទទួលខុសត្រូវខាងសិលធម៌ហើយបានសុំទោសជាសាធារណៈចំពោះជនរងគ្រោះខ្មែរទាំងអស់នួនជាបានលើកហេតុផលជាច្រើនមកពន្យល់ក្នុងនោះមានហេតុផលសំខាន់ពីរគួរឲ្យកត់សម្គាល់ ទី1បងធំទី2នៃរបបខ្មែរក្រហមអះអាងថាមកពីថ្នាក់ដឹកនាំខាងលើជាប់រវល់នៃការងារនៅទីក្រុងភ្នំពេញហើយមិនបានចុះទៅពិនិត្យឲ្យបានដឹកដល់និងគ្រប់ជ្រុងជ្រោយដល់ថ្នាក់ក្រោមម្យ៉ាងទៀតថ្នាក់ក្រោមខ្លះជាមនុស្សមិនស្មោះត្រង់និងខ្លះទៀតស្ដាប់គោលការណ៍ថ្នាក់លើមិនបានម្ល៉េះហើយពួកគេព្យាយាមលាក់បាំងនិងរាយការណ៍ភូតកុហកដល់ថ្នាក់លើហេតុផលទី2 គឺបណ្ដាលមកពីមានភ្នាក់ងារបង្កប់របស់អាមេរិកនិងវៀតណាមនៅក្នុងជួរកងទ័ពបកកុម្មុយនីសកម្ពុជានួនជាបានទម្លាក់កំហុសទៅលើជនបង្កប់ទាំងនោះថាមានចេតនាបំផ្លាញគោលនយោបាយបកកុម្មុយនីសកម្ពុជានិងមានបំណងលាតយកទឹកដីខ្មែរបើតាមលោកនួនជាបកកុម្មុយនីសកម្ពុជាក៏ដូចជារូបលោកដែរបានសម្ដែងការសោកស្ដាយជាខ្លាំងក្រោយពីបានដឹងអំពីបញ្ហានេះប៉ុន្តែវាហួសពេលទៅហើយសម្រាប់ស្ដារស្ថានភាពឡើងវិញ ជាការពិតណាស់ការព្យាយាមពន្យល់ហេតុផលទាំងឡាយនេះវាស្ថិតនៅក្នុងក្របខណ្ឌនៃការដោះបន្ទុករបស់ជនជាប់ចោតដើម្បីរួចផុតពីការជាប់ប្រកាន់តែប៉ុណ្ណោះរីឯការពិតយ៉ាងណានោះទុកឲ្យតុលាការជាអ្នកសម្រេចទៅចុះប៉ុន្តែយ៉ាងណាក៏ដោយចុះមានមេរៀនបទពិសោធន៍មួយចំនួនដែលគេអាចដកស្រង់ចេញពីចម្លើយរបស់អតីតមេដឹកនាំខ្មែរក្រហមបានទីព្រោះវាអាចឆ្លុះបញ្ចាំងពីរបៀបធ្វើនយោបាយ និងរបៀបគ្រប់គ្រងប្រទេសរបស់អ្នកនយោបាយខ្មែរពីចំនួនមួយទៅចំនួនមួយចំណុចសំខាន់ទី1គឺការឆ្លងបញ្ចាំងអំពីវប្បធម៌មិនទទួលខុសត្រូវរបស់អ្នកនយោបាយជាទូទៅអ្នកនយោបាយខ្មែរច្រើនតែមិនសូវចេះទទួលខុសប៉ុន្តែពួកគេទទួលយកខាងត្រូវជាក់ស្ដែង
បើទោះបីជាប្រទេសជាតិធ្លាក់ក្នុងរបបប្រល័យពូជសាសន៍យ៉ាងរងគៀលបែបនេះក៏ដោយក៏មានដឹកនាំផ្នែកក្រហមតែងតែបដិសេធមិនទទួលខុសត្រូវនិងតែងទម្លាក់កំហុសទៅលើអ្នកស្លាប់ឬក៏ទៅលើបរទេសទៅវិញចំណែកឯខ្លួនឯងគឺជាអ្នកស្អាតស្អំតែរហូតវប្បធម៌នេះប្រហែលជាមិនទាន់ផុតរលត់នៅឡើយទេចំណុចសំខាន់ទី2គឺវិជ្រោះបញ្ចាំងអំពីរបៀបធ្វើនយោបាយ យកតែឈ្នះដោយមិនបានគិតគូរពីសមត្ថភាពដឹកនាំប្រទេសយ៉ាងណានោះឡើយជាទូទៅនៅពេលដណ្ដើមអំណាចគ្នាអ្នកនយោបាយគិតតែធ្វើយ៉ាងណាឲ្យតែឈ្នះលើគូបដិបត្តិបើទោះបីជាមធ្យោបាយណាក៏ដោយចុះរាប់ទាំងការកាប់សម្លាប់ឬក៏ការពឹងពាក់បរទេសផងពួកគេមិនសូវគិតគូរពីទស្សនវិស័យវែងឆ្ងាយនិងការពង្រឹងរចនាសម្ព័ន្ធដឹកនាំថាត្រូវធ្វើយ៉ាងដូចម្តេច នៅពេលដែលខ្លួនឡើងកាន់អំណាចនោះទេដូច្នេះហើយបានជានៅពេលទទួលបានអំណាចក្នុងដៃហើយពួកគេក៏បណ្ដោយតាមយថាកម្មចំណុចសំខាន់ទី3គឺថ្នាក់លើគ្រប់គ្រងថ្នាក់ក្រោមមិនបានល្អរីឯថ្នាក់ក្រោមខុបខិតគ្នាប្រព្រឹត្តមិនល្អហើយក៏រីកាភូតកុហកមកថ្នាក់លើ នេះក៏ជាបច្ចុប្បន្នភាពមួយដែលមិនទាន់ផ្លាស់ប្ដូរប្រមាណនៅឡើយដែរសម្រាប់ឆាកនយោបាយប្រទេសកម្ពុជាអ្នករងគ្រោះគឺជាប្រជាជនតូចតាចចំណែកអ្នកនយោបាយវិញបានព្រមទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកតែប៉ុណ្ណោះទីបំផុតអ្នកធំប្រកែកយករួចខ្លួនហើយប្រសិនបើត្រូវដាក់ទោសវិញគឺអ្នកក្រុមបង្គាប់ជាអ្នកទទួលទោសជំនួសសរុបមកវិញដោយឆ្លុះបញ្ចាំងអំពីទស្សនៈវិស័យវែងឆ្ងាយនិងការពង្រឹងរចនាសម្ព័ន្ធដឹកន
ដើម្បីធានាឲ្យការធ្វើនយោបាយបំរើផលប្រយោជន៍ប្រជាជាតិនិងប្រជាជនពិតប្រាកដពីទៅវិញប្រសិនបើគេមិនព្រមសិក្សាដកបទពិសោធន៍ពីបញ្ហាទាំងអស់នេះទេប្រវត្តិសាស្ត្រច្បាស់ជានឹងចំដែលគ្មានទីបញ្ចប់ឡើយ ដឹកកម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញារៃហ្វីពីម៉ោង7ដល់ម៉ោង8ព្រឹកពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង7ដល់ម៉ោង8យប់អរគុណបូណាចំពោះបទវិភាគស្ដីពីបទពិសោធន៍នយោបាយឆ្លុះបញ្ចាំងតាមរយៈចម្លើយរបស់មេដឹកនាំខ្មែរក្រហម សហគមន៍ខ្មែរនៅប្រទេសបារាំងនៅទីក្រុងប៉ារីវិទ្យាស្ថានជាតិភាសានិងអរិយធម៌បូព៌ាសាកលវិទ្យាល័យអ៊ីណាកូដែលស្ថិតនៅក្នុងសាកលវិទ្យាល័យដុលហ្វីននិងដែលមានបង្រៀនកៅសិបពីរភាសាបរទេសជាកន្លែងផ្ដល់ចំណេះដឹងភាសាខ្មែររហូតដល់វប្បធម៌ដល់កូនខ្មែរដែលចង់ដឹងពីប្រភពកំណើតរបស់ពុកម្ដាយខ្លួន សាលាអ៊ីណាកូដែលមានកម្រិតជាថ្នាក់ឧត្តមសិក្សាបានផ្ដល់ចំណេះដឹងយ៉ាងលម្អិតស្ដីពីភាសាខ្មែរកូនខ្មែរមួយចំនួនបានប្រឹងជំនះរាល់ការជំទាស់របស់គ្រួសារដើម្បីអាចមករៀនភាសាខ្មែរដែលពួកគេលើនិយាយម្ដងម្កាលក្នុងផ្ទះមានសាច់ឈាមជាកូនខ្មែរកូនក្មេងជំនាន់ក្រោយមានចម្ងល់និងចង់ស្ដាប់យល់នៅអ្វីដែលខ្មែរផ្សេងទៀតនិយាយដើម្បីបំបត្តិភាពខ្មាស់អៀន ការមកស្វែងរៀនភាសាខ្មែរនៅអ៊ីណាកូជារឿងចាំបាច់សម្រាប់កូនខ្មែរក្នុងស្រុកបារាំងយើងស្ដាប់បទយកការរបស់ឈៀងបុផានៅក្នុងថ្នាក់រៀនមួយនៅក្នុងវិទ្យាស្ថានភាសាបូព៌ាប្រទេសអ៊ីណាកូនៅក្នុងទីក្រុងប៉ារីវិសាកំពុងរៀនអានអត្ថបទខ្មែរដែលដកស្រង់ចេញពីទស្សនាវដ្ដីដោយសំឡេងរដារដុកយុវជនវិសាអាយុ23ឆ្នាំគឺជានិស្សិតឆ្នាំទី3នៅក្នុងថ្នាក់រៀនភាសាខ្មែរដែលបង្រៀនដោយលោកគ្រូមីសែលរិទ្ធីអង
ខ្មែរថ្នាក់ឧត្តមសិក្សាអ៊ីណាកូទទួលសិស្សបារាំងនិងខ្មែរនិស្សិតបារាំងចង់ស្គាល់វប្បធម៌របស់ប្រទេសដែលគេស្គាល់តាមរយៈកិត្តិនាមរបស់ប្រាសាទអង្គរវត្តនិងសង្គ្រាមខ្មែរក្រហមចំណែកកូនខ្មែរដែលធំដឹងក្តីឬការនៅក្នុងប្រទេសបារាំងមកស្វែងរកភាសាកំណើតរបស់ឪពុកម្តាយរបស់ពួកគេបើតាមមកគ្រូមីសែលឪពុកម្តាយដែលលួចរត់គេចចេញពីការកាប់សម្លាប់ខ្មែរក្រហមភាគច្រើនមិនបានបង្រៀនកូនពីភាសាខ្មែរ ពួកគេចង់បំភ្លេចអ្វីដែលតាក់ទងនឹងខ្មែរនិងចង់រស់នៅតាមរបៀបបារាំងឥឡូវខ្ញុំឃើញថាមានគុណខ្មែរជាច្រើនឥឡូវអត់ជាខ្មែរពេកឪពុកម្តាយក៏និយាយបារាំងជាមួយគុនគាត់ខ្ញុំគិតថាមកពីគេអត់មានពេលបរៀនភាសាខ្មែរពួកគេអាឡង់តែធ្វើការដល់ទៅទៅវិញទៅយុគក៏អត់មានពេលទៅនិយាយហើយគេគិតថាគេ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 គ
គឺជាផ្នែកមួយនៃការស្វែងរកឬគល់ប្រវត្តិដើមតរបស់ពុកម្ដាយនៅជីដូនជីតាដែលកូនខ្មែរជំនាន់ថ្មីចាប់ដើមធ្វើជាលើកទីមួយនៅក្នុងជីវិតរបស់ខ្លួនសម្រាប់លោកគ្រូមីសែលអង្តែមការជួយភាសាខ្មែរនឹងធ្វើឲ្យកូនខ្មែរកើតធំដឹងក្តីនៅក្នុងប្រទេសបារាំងស្វែងយល់ពីអត្តសញ្ញាណនិងពូជអម្បូរបន្ទាប់មកពួកគេនឹងអាចមានលំនឹងនៅក្នុងខ្លួនបើយើងភ្លេចពីស្រុកកំណើតរបស់ពុកម្ដាយរបស់ដូនតាគេដូចជាមានជើងតែមួយ
ទោះជាគេមានផ្នែកគំនិតជាបរាតាមពិតគេមិនអាចផ្ទៃទេរឿងរឹសគល់អានេះខ្ញុំយកឧទាហរណ៍របស់ខ្ញុំខ្ញុំអពុបរាម្ដាយខ្មែរបើអត់ស្គាល់ពីអ្វីដែលចាក់ទងជាមួយម្ដាយខ្ញុំទោះជាខ្វះអ្វីមួយដែលធ្វើឲ្យអាចគិតយើងជាមនុស្សមិនគ្រប់មិនគ្រាន់ការប្រឈមមុខនឹងការស្ដាប់មិនយល់ភាសារបស់ពុកម្ដាយឬរបស់ជីដូនជីតារបស់ខ្លួនធ្វើឲ្យកូនខ្មែរនៅបរទេសមានពិការភាពភាសាដោយមិនដឹងខ្លួនការធ្វើប្រទះនឹងវប្បធម៌និងជីវភាពរស់នៅរបស់ប្រជាជនខ្មែរពិតប្រាកដនឹងការលំបាកនៅក្នុងការសម្របខ្លួននៅក្នុងសង្គមរបស់ពុកម្ដាយបានធ្វើពួកគេចាប់ដើមដឹងខ្លួនពួកគេចាប់ដើមឆ្ងល់ដែលឃើញថាពួកគេមានសម្បល់ជាជនជាតិអាស៊ីនិងមានកំណត់ជាកូនខ្មែរមិនដូចជនជាតិបារាំងក៏ប៉ុន្តែពួកគេមិនអាចនិយាយភាសាខ្មែរបានពួកគេមានការខ្មាស់អៀននិងមានកំណត់ចាប់ដើមរៀនភាសាខ្មែរនេះគឺជាចរិតរបស់មនុស្សមនុស្សអៀនព្រៀនបន្តិចនៅពេលដែលនាងចាប់ដើមនិយាយភាសាខ្មែរកូនខ្មែរអាយុ28ឆ្នាំដែលឧស្សាហ៍លើនិយាយភាសាខ្មែរនៅក្នុងផ្ទះរបស់នាងធ្លាប់មានអារម្មណ៍តឹងទ្រូងដែលមិនអាចស្ដាប់យល់ការសន្ទនារបស់ជីដូននិងម្ដាយរបស់នាងកាលពី3ឆ្នាំមុនមនុស្សបានប្ដូរផ្ដាំគំនិតមកបន្តការសិក្សានៅសាលាអ៊ីណាកូមនុស្សមានសមត្ថភាពអានអក្សរខ្មែរបច្ចុប្បន្នរហូតដល់អក្សរខ្មែរនៅក្នុងសតវត្សទី19នឹងគឺចន្ទៈមកពីយូរហើយអាយុ12ឆ្នាំខ្ញុំខ្មាស់ព្រោះខ្ញុំអត់ធ្វើស្ដាប់ច្បាស់ភាសាខ្មែរពេលជីដូននិយាយមកខ្ញុំខ្ញុំអត់យល់អីសោះព្រោះខ្ញុំសំឡំច្រើនអញ្ចឹងខ្ញុំទៅតាមរៀនឲ្យស្ដាប់ឲ្យច្បាស់មនុស្សមានមុតនៈភាពពេញខ្លួនដែលអាចបោះជំហានមកដល់ទីតាំងបច្ចុប្បន្នមនុស្សក៏នឹងអាចមានអំណះអំណាងសម្រាប់បញ្ជាក់ប្រាប់បដាយអំពីលទ្ធផលនៃគំនិតគ្រប់ដានរបស់នាងព្រោះថាកាលពី 3-4 ឆ្នាំមុនវាមិនមែនជាការងាយស្រួលសម្រាប់មនុស្សនៅក្នុងការនិយាយបញ្ចុះបញ្ចូលម្ដាយរបស់នាងក្នុងការមករៀនភាសាខ្មែរសម្រាប់មនុស្សចាស់ដែលបារម្ភនឹងអនាគតរបស់កូនចៅវាសឹងជាគំនិតឆ្កួតលីលាដែលគេមករៀនភាសាខ្មែរនៅក្នុងខណៈពេលដែលគេត្រូវការភាសាអង់គ្លេសឬភាសាចិននៅក្នុងមុខរបរបច្ចុប្បន្ននេះម្ដាយខ្ញុំមិនសូវអត់ដែរព្រោះតែគាត់ថាមានតានីអីបានខ្ញុំធ្វើតាមយោបល់ខ្ញុំអញ្ចឹងខ្ញុំមកដែរគាត់គិតថាទៅរៀនអង់គ្លេសទៅរៀនអីទៀតល្អជាងគួរជាងហោធ្វើការបានប៉ុន្តែខ្ញុំនិយាយអង់គ្លេសខ្ញុំរៀនតាមខ្ញុំគាត់ខ្លាចថាចង្អត់រកការងារបានជាមួយភាសាខ្មែរការពុតនៅតែជាការពុតភាសាខ្មែរសឹងខ្លាយទៅជាភាសាជនជាតិភាគតិចនៅក្នុងសហគមន៍ខ្មែរនៅក្នុងស្រុកបារាំងនៅពេលដែលកូនខ្មែរកាន់តែច្រើនមានទំនោរនិយាយតែភាសាបារាំងជំនួសភាសាខ្មែរម្នាក់ៗយល់ថាបើមករៀនតែខ្មែរមានសញ្ញាបត្រខ្មែរវានឹងមិនគ្រប់គ្រាន់និងពិបាករកការងារធ្វើនៅស្រុកបារាំងបើតាមលោកគ្រូ Michel ក្មេងខ្មែរចំនួនទី3ពលគឺក្មេងដែលកើតនៅក្នុងប្រទេសបារាំងមានអាយុក្រោម20ឆ្នាំចាប់អារម្មណ៍នឹងភាសាខ្មែរនៅពេលដែលពួកគេមានចិត្តចង់ទៅប្រឡូកធ្វើការផ្សងព្រេងនៅក្នុងប្រទេសកំណើតរបស់ឪពុកម្ដាយពីមករៀនខ្មែរពួកគេគិតថាបើគេចេះខ្មែរប្រហែលអាចទៅធ្វើការនៅស្រុកខ្មែរបាននៅថ្ងៃមុខថ្ងៃក្រោយប៉ុន្តែធម្មតាគឺដូចជាមិនសូវច្បាស់ក្នុងគំនិតរបស់ពួកគេពេលគេនៅថ្មីគេថាយើងនឹងមានពេលប៉ុន្តែយើងត្រូវកសាងអនាគតកសាងអនាគតផ្ទាល់ខ្លួនណារួចគិតពីស្រុកខ្មែរឃើញទេវិសាគឺជាឧទាហរណ៍ស្រាប់កូនខ្មែរមកកូនកាត់ចិនដែលមានមុខជំនាញច្បាប់នៅក្នុងប្រទេសបារាំងមានគំនិតចង់សាកល្បងការងារដំបូងរបស់ខ្លួននៅក្នុងប្រទេសខ្មែរចង់រៀនភាសាខ្មែរចង់ស្គាល់អឺអូវប្បធម៌ខ្មែរអេចង់ចង់ដឹងវប្បធម៌ខ្មែរពួកឪពុកម្ដាយខ្ញុំជំនឿខ្មែរហើយអត់សូវនិយាយខ្មែរជាមួយកូនជាមួយខ្ញុំហើយនឹងប្អូនខ្ញុំពេកអស់ហើយប្អូនខ្ញុំអត់ចេះនិយាយខ្មែរទេហើយចង់ស្គាល់ស្រុកខ្មែរចង់ទៅស្រុកខ្មែរចង់ស្គាល់ស្រុកខ្មែរដែរចឹងខ្ញុំអត់ចង់ទៅស្រុកខ្មែរអត់ចេះនិយាយជាមួយគេឯងទេពីដំណាក់កាលមួយទៅដំណាក់កាលមួយការចាប់អារម្មណ៍មករៀនភាសាខ្មែរតាមរយៈគំនិតពីដើមតខ្លួនរបស់កូនខ្មែរមានការវិវត្តទៅមុខ
ក៏ប៉ុន្តែវាជាការវិវត្តដែលដើរផ្ទុយទៅនឹងនយោបាយរបស់បារាំងបច្ចុប្បន្ននៅសាលាអ៊ីណាកូក៏ដូចជាសកលវិទ្យាល័យបារាំងមួយចំនួនការកាត់បន្ថយចំណាយនិងអាចធ្វើឲ្យភាសាភាគតិចមួយចំនួនដែលរកតាំងពីភាសាខ្មែរអាចបាត់បង់ពីបញ្ជីថ្នាក់ភាសាមុខវិជ្ជាតាក់ទងទៅនឹងប្រតិកម្មទំនាក់ទំនងអន្តរជាតិសំខាន់នៅក្នុងកសាផ្នែករដ្ឋាភិបាលបារាំងគេគិតថាការរៀនភាសាអក្សរសិល្ប៍វប្បធម៌អត់សិល្ប៍បានការនិងមិនអ
ដែលធ្វើឲ្យខ្ញុំមានកង្វល់ឥឡូវគេគិតថាប្រហែលជាមានសារៈសំខាន់គួរឲ្យបានអត់ចំណេញជាងគិតថាអានេះគឺជាការគិតខុសគួរបើគេអាចទុបប្រទេសមួយថាជាប្រទេសរុងរឿងជាប្រទេសដែលមានឥទ្ធិពលគឺមិនមែនតែផ្នែកតាមវិស័យពាណិជ្ជកម្មគឺតាមវិស័យវប្បធម៌ដែរដរាបណាថ្នាក់ភាសាខ្មែរនៅអ៊ីណាកូមិនទាន់បិទទ្វារអ៊ីណាកូនៅតែជាកន្លែងដែលបន្តបណ្ដាភាសាខ្មែរថ្នាក់ជាតិតែមួយគត់នៅក្នុងប្រទេសបារាំង ស្រុកខ្មែរនិងស្រុកបារាំងមានទំនាក់ទំនងគ្នាតាំងពីសតវត្សរ៍ទី15រហូតដល់ឆ្នាំ1853ដែលកម្ពុជាស្ថិតនៅក្រោមអាណាព្យាបាលបារាំងបារាំងបានដាក់ភាសាខ្មែរទេគេសង្ឃឹមថាសម្ព័ន្ធមេត្រីពីយូរមកហើយនេះនឹងធ្វើឲ្យបារាំងបន្តពង្រឹងភាសាខ្មែរនៅក្នុងប្រទេសបារាំងភាសាខ្មែរមានតំលៃសេដ្ឋកិច្ចសម្រាប់ប្រទេសបារាំងក៏ប៉ុន្តែនៅក្នុងវិស័យវប្បធម៌ភាសាខ្មែរមានសារៈសំខាន់ណាស់ ព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសន៍និងបទយកការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំង ប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរ លោកអ្នកតាវិទ្យុបារាំង AFE កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយ នៅពេលនេះ ខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញ មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបគ្នាតាមទូរស័ព្ទសារជាថ្មីម្ដងទៀតហើយនៅថ្ងៃសប្តាហ៍នេះបន្ទាប់ពីវិបត្តិនយោបាយនៅកម្ពុជាបានអូសបន្លាយអស់រយៈពេលជាច្រើនខែមកក្នុងជំនួបនេះគណៈបកជាប់ឆ្នោតទាំងពីរបានកំណត់ថ្ងៃចរចាសារជាថ្មីគឺនៅថ្ងៃអង្គារសប្តាហ៍ក្រោយប៉ុន្តែវាមិនមែនជាជំនួបមេបកកម្ពុជានោះទេ ជនរងគ្រោះក្នុងរបបខ្មែរក្រហមជាដើមបណ្ដឹងរដ្ឋបាលវេនីបានប្រកាសថា ខ្លួននឹងមេធាវីទទួលសម្ពាធច្បាប់បាត់បង់ឱកាសមិនអាចនិយាយស្ដីលើកបង្ហាញពីការឈឺចាប់បានឡើយតាមជនរងគ្រោះសម្ពាធច្បាប់នៅតុលាការខ្មែរក្រហមធ្វើឡើងដោយមេធាវីនាំមុខបរទេសដែលបានប្រើប្រាស់វិធីវាស់ដីឲ្យដើរតាមរយៈការហាមឃាត់មិនឲ្យមេធាវីរបស់ជនរងគ្រោះលើកយកបញ្ហាអុកតកម្មប្រឡាយពូជសាសន៍មកនិយាយក្នុងសាលាក្តីឡើយ គូជំរាបជូនថាសាលាក្តីខ្មែរក្រហមបន្ទាប់ពីបានសាវនាការអស់រយៈពេល222ថ្ងៃរួចមកសាវនាការក្នុងសំណុំរឿង 002 វគ្គទី 1 បានចាប់ទាំងស្រុងហើយកាលពីថ្ងៃប្រហ័សទី 31 តុលាសំណុំរឿង 002 វគ្គទី 1 និយាយពីឧក្រិដ្ឋកម្មប្រចាំមនុស្សជាតិតាមរយៈការជំលៀសប្រជាជនដោយបង្ខំនិងការកាប់សម្លាប់ទីហ៊ាននិងអតីតមេដឹកនាំនៃរបបលន់នល់សារក្រមនៃសំណុំរឿងនេះត្រូវគេក្រុងនិងប្រកាសនៅដើមឆ្នាំ 2014 តុលាការចិននៅថ្ងៃសប្តាហ៍នេះបានកាត់ទោសមន្ត្រីជាន់ខ្ពស់ម្នាក់ឲ្យដេកគុកអស់មួយជីវិតពីបទថាបានប្រព្រឹត្តអំពើពុករលួយលោកធានសៀងយ៉ឹងដែលធ្លាប់បម្រើការជាអភិបាលរងក្រុងជីលីនត្រូវបានតុលាការចាត់ប្រកាសថាលោកបានទទួលសំណូកដែលមានតម្លៃជាង 15 លានយួនស្មើនឹងប្រមាណ3លានដុល្លារសហរដ្ឋអាមេរិកនៅប្រទេសថៃកាលពីព្រឹកថ្ងៃសប្តាហ៍នេះរដ្ឋសភាថៃបានអនុម័តលើសេចក្តីព្រាង